សួស្តីអ្នកគ្នា This is Nuch ហើយវីដេអូថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអ្នកគ្នាពីការធ្វើដំណើរតាមយន្តហោះណាជាមួយនឹង baby កូនរបស់ខ្ញុំហើយកំឡុងពេលដែលមាន Covid-19 ឬក៏យើងហៅថា Coronavirus ហ្នឹងមកមូលហេតុដែលខ្ញុំធ្វើការ fly ដោយសារតែខ្ញុំផ្លាស់ប្ដូរទីលំនៅពីរដ្ឋមួយទៅរស់នៅរដ្ឋមួយទៀតឥឡូវគឺម៉ោង11ពេលព្រឹកហើយខ្ញុំមកដល់ airport ហើយហើយចំពោះ fly របស់ខ្ញុំគឺម៉ោង1ថ្ងៃត្រង់ប៉ុន្តែខ្ញុំមកមុនដើម្បីងាយស្រួល check in ដោយសារខ្ញុំមានកូនតូចអញ្ចឹងហងហើយអូខេខ្ញុំមកថាតើការធ្វើដំណើររបស់ខ្ញុំវាមិនដែរកំឡុងពេលដែលមាន covid អញ្ចឹងយើងតាមដានទស្សនាអ្នកគ្នាខ្ញុំនិយាយថាស្ងាត់មែនតែនហ្មងដូចអ្នកអរគ្នាបានឃើញអញ្ចឹងគឺអត់ទៅមានមនុស្សទេគឺស្ងាត់តែម្ដងនេះចាស្ងាត់ហ្មងអត់មានមនុស្សអ៊ូអរអីទេហើយក៏អត់មានឡានចេញចូលតម្លែអវ៉ាន់តម្លែអីច្រើនដែរគឺស្ងាត់ហ្មងចំពោះប្ដីខ្ញុំវិញក៏អត់តន់ទៅមួយខ្ញុំទេដោយសារគាត់មានកិច្ចការរវល់ណាអញ្ចឹងការហោះហើរនេះគឺតែខ្ញុំហើយជាមួយនឹងកូនខ្ញុំមែននេះគាត់ជួយរុញវ៉ាលីខ្ញុំអូខេឥឡូវហ្នឹងគឺខ្ញុំចូលមកដល់ខាងក្នុងហើយបន្ទាប់ពី check in យកសំបុត្រហោះហើយនឹង scan កាបូប scan អីយោគឺហាក់ស្ងាត់ហ្មងដូចអ្នកនរគ្នាឃើញក្នុងហុកហ្នឹងហើយគឺអត់មានមនុស្សទេហើយហាងគឺបិទហើយបើកគឺបើកតាចំហបន្តិចអញ្ចេះហ្នឹងហើយបើហាងមកហូបញ៉ាំអីគឺបិទទាំងអស់ហ្មងឥឡូវខ្ញុំកំពុងដើរដើម្បីទៅហៅ get ខ្ញុំ get lake 7ហើយពេលដែលយើងដើរអញ្ចឹងគេអាសាប្រកាសប្រាប់ថាឲ្យរក្សាចំគម្លាតពីគ្នាហើយប្រកាសថាឲ្យពួកយើងពាក់ម៉ាស់អញ្ចឹងណាឥឡូវនេះគឺខ្ញុំមកដល់កែតខ្ញុំហើយគឺកែតលេខ7ក៏អត់សូវមានមនុស្សច្រើនដែរហើយខ្ញុំចង់ដាក់កូននៅក្នុងអតេដែរខំតែយំមកនៅឯមកចង់មើលគេហើយ call for American Airlines flight 3175 service to Phoenix passenger last name Johnson ចង់មកគេហើយ you need to be number 5 the doors will be closing very shortly មើលអត់ផងគួយចង់មើលគេអញ្ចឹងចំពោះម៉ាក់ដែលខ្ញុំពាក់គឺខ្ញុំដូរអាសាដូរមែនតែនដោយសារតែខ្ញុំពាក់ឲ្យកូនខ្ញុំវិញគឺគាត់អត់ចង់អង្គុយក្នុងអាទេសទេគាត់ចេញមកក្រៅចឹងខ្ញុំពោគាត់អញ្ចឹងពេលខ្លះក្បាលរបស់គាត់នឹងប៉ះមួយម៉ាស់ខ្ញុំឬក៏គាត់យកដៃតោងខ្ញុំអញ្ចឹងហ៎អញ្ចឹងម៉ាស់ខ្ញុំគឺខ្ញុំអាសាដូរហើយខ្ញុំព្យាយាមអត់សូវនៅចិត្តណាគេទាំងអស់ខ្ញុំព្យាយាមនៅតែឯងអត់នៅចិត្តគេអត់ប្រស័យតាក់ទងមួយគេហើយម៉ាស់របស់ខ្ញុំដូចខ្ញុំពេលដែលខ្ញុំចេញពីក្រៅមកខ្ញុំចូលរកហោះទិញ spot ទិញអីហើយខ្ញុំដូរម្ដងដូរហើយយើងមិនត្រូវទៅឆែកកាបូបឆែកអីយោអាកន្លែងគេ scan ហ៎ខ្ញុំដូរទៀតនឹងឲ្យខ្ញុំដូរម៉ាស់ទៀតបន្ទាប់មកហើយខ្ញុំចូលបន្ទប់ទឹកបាត់ដៃបាត់ជើងហើយខ្ញុំដូរម៉ាស់ទៀតទៀតគឺខ្ញុំអាសាដូរមកដោយសារតែកូនខ្ញុំវាប៉ះពាល់នឹងយើងអញ្ចឹងណាហ្នឹងហើយដោយសារតែយើងមានកូនតូចអញ្ចឹងយើងរៀងប្រយ័ត្នបន្តិចហើយអូនិយាយទៅអាឈ្ងឺហ្នឹងគឺធ្វើឲ្យមនុស្សខ្លាចមនុស្សហ្មងហើយគេខ្លាចយើងយើងខ្លាចគេអើយយ៉ាប់ហ្មងហើយសង្ឃឹមថាឈ្ងឺហ្នឹងនឹងបាត់ឲ្យឆាប់ៗចុះដល់ម៉ោងខ្ញុំ department តែអញ្ចឹងខ្ញុំចូលទៅទឹកដូរកតុបដូរអីកូនឲ្យហាយអញ្ចឹងចំពោះឥឡូវហ្នឹងគឺដើម្បីសុខភាពគឺខ្ញុំដូរកតុបកូននៅក្នុងត្រូលើគាត់ហ្មងក្នុងប្រាប់ហ៊ុញហ្នឹងហ្មងណាហើយណាមួយកូនខ្ញុំគាត់ស្រួលដែរហើយគេប្រាប់ហ៊ុញហ្នឹងវាធំដែរអញ្ចឹងខ្ញុំធ្វើការផ្លាស់ប្ដូរកតុបបានស្រួលអញ្ចឹងណាអញ្ចឹងទៅខ្ញុំអត់ចាំបាច់ត្រូវប្រើអាក្តារផ្លាស់ប្ដូរកតុបហ៎ខ្ញុំប្រហែលយើងហៀងល្អើមល្អើមណាតែបើតាមនៅ airport ហ្នឹងគឺគេពិតជា clean ខ្លាំងមែនគឺឃើញ cleaner គេមានអាទឹកអាកុលរបស់គឺបាញ់ clean រហូតប៉ុន្តែយើងហៀងល្អើមមកអញ្ចឹងយើងខ្ញុំធ្វើអញ្ចេះមានអារម្មណ៍ថាវាសុខភាពណាមិនចាំបាច់ឲ្យកូនខ្ញុំត្រូវប៉ះពាល់អីអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងឥឡូវហ្នឹងដូរឲ្យគាត់ខោឲ្យគាត់រួចអីណាអូតាអញ្ច
ចឹងឥឡូវហ្នឹងខ្ញុំបាក់កតុបកែគាត់ហើយហើយចិត្តដល់មក fly ហើយអញ្ចឹងខ្ញុំបាត់ដែរបាត់ជើងដែរហើយដែរអញ្ចឹងចំពោះខ្ញុំវិញគឺខ្ញុំរក្សាអនាម័យអាកន្លែងយើងបាត់ជើងហ្នឹងយើងយកกระดาษដែលគេមានហ្នឹងយើងធ្លាប់មិនអញ្ចឹងណាហ្នឹងហើយបន្ទាប់មកហើយយើងប្រើត្រកោលឬជូតសម្អាតអីអញ្ចឹងណា yes អញ្ចឹងដើម្បីអនាម័យចំណងអស់គ្នាឥឡូវហ្នឹងបានឡើងម្ដងលើកប៉ាហោះហើយហើយនេះមកកន្លែងហ្នឹងវាមានបីកៅអីគេឲ្យអង្គុយនឹងអស់ហ្មងតែសបុតគឺគិតតែម្នាក់ឯងចំពោះកូនគេហ្វ្រីឲ្យហើយគេឲ្យកន្លែងយូរមួយអញ្ចឹងហ្មងនេះតាំងឡើយតែនិយាយតើអត់មានម្នាក់ឯងឲ្យអង្គុយឆ្លៀកគ្នាអួយរសាតែជំងឺហ្នឹងអញ្ចឹងហ៎ណាគាត់ដែរOkay. Your first line. Hey. រសាជំងឺហ្នឹងគឺខ្ញុំគឺអាសាលាងដៃមែនតែនដូចខ្ញុំអញ្ចឹងដល់ពេលអាវ៉ៃវ៉ាត់អីហើយគឺទូកូនខ្ញុំរៀងងាក់ងក់ងក់ងក់អីទូកណោយណាក៏ខ្ញុំយកអត្រាកូនហ្នឹងខ្ញុំលាងដៃខ្ញុំអីឲ្យស្អាតសិនដែរមិនខ្ញុំទៅប៉ះវាទៅលេងមួយវាអញ្ចឹងណាគេឥឡូវពេលនេះកប៉ាហោះគឺចាប់បានបច្ចេកម៉ាស៊ីនហើយអញ្ចឹងគេរៀបក្នុងការធ្វើការហោះហើរឡើងអញ្ចឹងណាអញ្ចឹងខ្ញុំឲ្យកូនខ្ញុំគាត់ញ៉ាំទឹកឲ្យបានពីបីក្អួតសិនណាដើម្បីឲ្យគាត់មានសំណើមនៅកកគាត់ហើយអញ្ចឹងដល់ពេលដែលយន្តហោះចាប់បានហោះទៅឡើងទៅដល់អាសពិតខ្ពស់លើគាត់អត់សូវហឹងដូចជាហើយមួយទៀតក៏អត់សូវមានអារម្មណ៍ថាស្គត់ចំហឬស្មុតកអញ្ចឹងណាអញ្ចឹងខ្ញុំឲ្យគាត់ញ៉ាំទឹកពីបីក្អួតសិនអងនេះខ្ញុំជាមួយជាដែនកំពុងតែនៅលើអាកាសហោះហើរយន្តហោះឡើងមកហើយទស្សនីយភាពកាលីហ្វ័រញ៉ាបាយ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 កាលីហ្វ័រញ៉ាចឹងចំពោះ fly នេះវា fly នៅក្នុងប្រទេសហ៎វាទៅវាតិចមក fly ទៅតែមួយម៉ោងកន្លះហើយអញ្ចឹងវាអត់មានឲ្យបាយវាមានឲ្យ snack ញ៉ាំនេះមកចាប់ហ្នឹងអញ្ចឹងក្នុងកញ្ចប់នេះមានទឹកសុទ្ធមួយដបមាននំ cracker ឬ cookie ហើយអត់តកកលៀងដៃអូ Yes តែប៉ុណ្្នឹងហើយនឹងត្រាជួតមាត់ប៉ុណ្្នឹងហើយនេះចំពោះ snack ហ្នឹងបើសិនយើងញ៉ាំអស់យើងចង់ញ៉ាំទៀតយើងអាចផ្សំគេបានទៀតព្រួយខ្ញុំផ្សំគេថែមទៀតខ្ញុំញ៉ាំច្រើនអូអូខេឥឡូវហ្នឹងគឺខ្ញុំបញ្ចុកម្ហូបកូនខ្ញុំយកមកតាមខ្លួនណាអឺហើយពេលខ្ញុំយកមកខ្ញុំយកតាណាដែលគាត់ហ៊ានចូលចិត្តទេអញ្ចឹងគាត់ចូលចិត្តការ៉ុតអញ្ចឹងខ្ញុំយកមកគឺខ្ញុំបញ្ចុកគាត់នឹងគាត់ញ៉ាំហើយដោយសារតែទោះបីជាធ្វើអំណាក៏ដោយខ្ញុំអត់ចង់ឲ្យគាត់របៀបដាច់បាយព្រោះយើងនៅធំយើងឃ្លានអញ្ចឹងកូនក្មេងក៏គ្នាឃ្លានដែរហើយបើសិនតែវាឃ្លានហើយវាច្បាស់ជារោគរឿងយើងឬក៏អីអញ្ចឹងហើយអញ្ចឹងបើវាឃ្លានវាខ្សោយកម្លាំងខ្សោយអីទៀតអញ្ចឹងអឺអត់ល្អអញ្ចឹងខ្ញុំខ្ចប់មកហូបហ្នឹងដើម្បីបញ្ចប់វាដែរโอเคឥឡូវជិះដែនគាត់ញ៉ាំហើយឥឡូវខ្ញុំញ៉ាំ snack ខ្ញុំម្ដងនេះ cookie ហើយមកក៏ខ្ញុំក៏គឺជូកអាចលឹងកប៉ះហោះមកមកគាត់ទៅផឹងហ៎ជិះដែនណៃ
កណ្ដោអំបើឃើញឯងណាអញ្ចឹងគាត់បានបត់ជើងបត់ឲ្យហាយថ្ងៃអញ្ចឹងខ្ញុំក៏ដូរកតបគាត់ហើយខ្ញុំដូរហ្នឹងគឺខ្ញុំអត់ទៅបន្ទប់ទឹកទេដោយសារតែ backpack របស់ខ្ញុំហ្នឹងខ្ញុំមានតែរបៀបដូចកណ្ដាកស៊ូខែអាឡុងអញ្ចឹងទៅខ្ញុំខែនៅកៅអីហ្នឹងមកដោយសារកន្លែងខ្ញុំទៅលាយហ្មងខ្ញុំខែលើកៅអីហើយខ្ញុំធ្វើការផ្លាស់ប្ដូរហ្មងឯណាមួយនៅហ្នឹងរបៀបគាត់ញ៉ាំហូបសូលីតគាត់ញ៉ាំរបៀបបបញ៉ាំអីអញ្ចឹងគាត់បត់ជើងអត់អត់នេះអត់របៀបថាអត់របៀបហៀលអឡាអីចឹងដូចការគាត់នៅកូនខែតែវាចឹងគាត់លំដុំឥឡូវនេះយន្តហោះគាត់បានចោះចោតដែរប៉ុន្តែខ្ញុំអត់ទាន់ដល់គាត់ដែរខ្ញុំត្រូវឈប់ឯណាខ្ញុំត្រូវផ្លាស់ប្ដូរជើងយន្តហោះអញ្ចឹងអ្នកនរគ្នាឥឡូវហ្នឹងខ្ញុំបានមកដល់ស្អីគេសល់ City ហើយហើយខ្ញុំនឹងត្រូវ fly បន្តទៀតអូយហត់ពួយត្រូវនេះហ៎លើកកូនហ៎វាគេអញ្ចឹងហ៎ហងហត់ហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងខ្ញុំត្រូវទៅទៅ C3 C3 អូ C5 C6 អូខេតមកទៀតហ្នឹងហើយអញ្ចឹងយើងចេញមកមកខ្ញុំមើលនៅលើអា screen គេហ្នឹងណាអញ្ចឹងឆ្លៃបន្ទប់របស់ខ្ញុំទៀតអូពីខាងកន្លែងនេះទៅកន្លែងបន្ទប់របស់ខ្ញុំទៀតគឺអុយអុយមកក្នុងតកអូបាវយ៉ាងអញ្ចឹងមិញខ្ញុំឃើញខ្ញុំតកអញ្ចឹងខ្ញុំក៏ចាប់អារម្មណ៍ហ្នឹងហើយអញ្ចឹងគឺស្ងាត់អត់សូវមានមនុស្សហើយគ្រប់គ្នាគឺពាក់តាមអញ្ចឹងណាហើយឥឡូវហ្នឹងខ្ញុំនឹងទៅ get ខ្ញុំ C3 ហើយខ្ញុំអត់ត្រូវយកកាបូបយុយទាំងអស់ខ្ញុំមានវ៉ាលីធំពីរតែអត់ត្រូវយកឲ្យគឺគេដឹកឲ្យយើងហាយហើយយើងចោះតែខ្លួនឯងហើយនេះអូនេះគ្រាន់បាព្រោះមានខុសចនីឋានបើកដែរខ្ញុំគួរញ៉ាំអីហើយអត់មែននេះខ្ញុំគិតថាប្រហែលជាខ្ញុំនឹងត្រូវប្រហែលជាត្រូវទិញអីញ៉ាំមិនមកទៅ Can I have a sandwich please? I can grab it. Okay. Yeah, just look at everything. That's the one thing, you know. Here you go. Can I have seven? Is there another meal or mustard? You take my name? $10.85. $10.85, okay. Just one more.It's $10.85. $10.85. Okay, ចឹងឥឡូវបន្តពីខ្ញុំទិញអីហើយហើយខ្ញុំក៏បានដើរមកដល់ get ខ្ញុំដែរគឺ get C3 ហើយ fly បន្តរបស់ខ្ញុំគឺម៉ោង 5:10 នាទីហើយអ្នកនរគ្នាមើលជុំវិញតិចតើគឺថាស្ងាត់ណាស់អត់មានមនុស្សទេស្ងាត់តែម្ដងអត់អ៊ូអរមែនទេព្រោះកូនរបស់ខ្ញុំគាត់ក៏កំពុងតែគេងលក់អញ្ចឹងសួរខ្ញុំអាចញ៉ាំបានហើយអញ្ចឹងអត
chẳng là nhóm ban nhóm ấy hồi ngoài hay các bạn châu tập tập châu ấy hay đây rong chẳng fly Jaden's so good, he's still asleep. He's so good boy. I'm like, I love him so much. He's still asleep. Okay, now I'm going to get him to say hi. Like, you got me at that dog. Okay. Tôi bây giờ nhắc nói có đã thò hưởng nghe quê là nha. Ok, chẳng nào hôm nay là lần đó chị đang gặp nhà ai hay nhằm bảy đó của mặt nóng năm bảy chứ it's ok, của ai dương lên cái nạn hộ hộ của anh sang ngặt ai gì ý mầm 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 he's such a good boy chẳng nghĩ hát con con là ấn chưa nó chè hả ជិះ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 
្នាក់អង្គុយបីកៅអីក្រៃហ្មងហើយខ្ញុំអង្គុយអ្នកពីអ្នកជេដែនហ្នឹងមិនគាត់សួរឡាខ្ញុំមកស្គាល់ Good evening everybody welcome on board Delta Airlines service now to Twin Cities and Minneapolis ចឹងអ្នកនរគ្នាចំពោះកៅអីគឺខ្ញុំទុកចិត្តដែលសារតែលើហ្នឹងអាកៅអីអង្គុយហ្នឹងគឺយើងគេដកចេញមកបានហ្មងដែលសារតែឥឡូវហ្នឹងកូវីដអញ្ចឹងអញ្ចឹងយន្តហោះគឺគេអត់ដាក់អាកៅអីជាប់ដូចលើកមុននេះលើកមុនខ្ញុំមិនដែរចាប់អារម្មណ៍ថាជាប់ឬអត់ខ្ញុំមិនដឹងទេតែលើកនេះគឺគេប្រកាសហ្មងកៅអីហ្នឹងពេលដែលយន្តហោះមកដល់គេត្រូវតែសម្អាតយន្តហោះបន្តមកហើយគេដកកៅអីហ្នឹងផ្លាស់ប្ដូរហ្មងណាតែពេលខ្ញុំចូលមកអង្គុយ yes អាគូកៅអីហ្នឹងពិតជាដកបានមែនyou
Hey, now can you learn about the online? I got to be king, I learned on the yoga books and. Oh, yeah, yeah, hot. I'm not yoga book, I'm not sure you're on the net. I'm not holding on to my dish. It's a nightmare. I'm seeing. ខ្ញុំដល់ទៀតអញ្ចឹងឥឡូវហ្នឹងគឺខ្ញុមបានមកដល់ទីលំនៅថ្មីហើយហើយបានរៀបចំអ្វីអ្វីមួយអស់ដែរអញ្ចឹងឥឡូវហ្នឹងគឺមានតែប៉ុណ្ណឹងវីដេអូហ្នឹងហើយខ្ញុំពោលអ្នកដែលគាត់ធ្វើដំណើរគ្រប់គ្នាហ្នឹងសូមឲ្យជួបតែរឿងល្អៗហើយកុំឲ្យឆ្លងជំងឺហ្នឹងអញ្ចឹងណាអញ្ចឹងអរគុណច្រើនបាយបាយ